សួស្តីសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំដូចអ្នកទាំងអស់គ្នាបានឃើញហើយពីក្បាលវីដេអូមុនមិញគេខ្ញុំធ្វើការទៅយកឃ្មុំផ្លិតរាល់ដងផ្លូវនឹងខ្ញុំនៅកាត់រាល់ថ្ងៃតាមដើរចាប់អារម្មណ៍ថានៅលើដើមចន្ទីនឹងមានឃ្មុំទេអ្នកទាំងអស់គ្នាហើយដើមហេតុមុនដំបូងខ្ញុំគ្រាន់តែដើរទៅមើលចន្ទីក្រែងលោមានផ្លែវាជ្រុះខ្លះៗអញ្ចឹងហើយចៃដន្យនេះក៏ប្រទះឃើញឃ្មុំយើងក៏មិនបងអង្គយូរដែរក៏រៀបចំគម្រោងការយកវាព្រីមតែម្ដងឥឡូវនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលឃ្មុំនឹងថាវាយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាឃ្មុំនេះគឺជាឃ្មុំផ្លិតអ្នកទាំងអស់គ្នាតែឃ្មុំផ្លិតខែនហ្នឹងគឺវាកំពុងតែពេញទឹកហ្នឹងអ្នកទាំងអស់គ្នាវាមិនធំហ្មងនេះតែវាមកម្ដងបន្ទាប់ពីបានទៅមើលឃ្មុំរួចហើយខ្ញុំក៏ចាប់ផ្ដើមធ្វើគប់ហើយចំពោះការធ្វើគប់ហ្នឹងគឺយើងធ្វើគប់ដូចរាល់ដងដែរអ្នកទាំងអស់គ្នាគឺយើងកាប់ដើមឈើមួយមកហើយកាប់ស្លឹកឈើស្រស់និងស្លឹកឈើក្រៀមដើម្បីមកចងអោបគ្នាហើយយើងដុតយកផ្សែងការធ្វើបែបនេះគឺវាអត់ប៉ះពាល់ទៅដល់ឃ្មុំច្រើនទេអ្នកទាំងអស់គ្នាហើយក៏វាជាវិធីមួយដែលចាស់ចាស់បុរាណគាត់តែងតែធ្វើទៅពេលតែគាត់យកឃ្មុំជាវិធីមួយដែលល្អដែលអត់ប៉ះពាល់ទៅដល់បរិស្ថានក៏ដូចជាប៉ះពាល់ទៅដល់ឃ្មុំដោយការយកដីស្រែជាទីនេះដែរអ្នកទាំងអស់គ្នាហើយឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមដែលរកស្លឹកឈើក្រៀមបន្ទាប់ពីខ្ញុំរកបានស្លឹកឈើក្រៀមហើយខ្ញុំក៏ទៅរកស្លឹកឈើស្រស់បន្ថែមទៀតមកដើម្បីមកចំគួបគ្នាហើយចំពោះស្លឹកឈើស្រស់គឺខ្ញុំអត់ចាំបាច់ដើររកណាឆ្ងាយទេអ្នកទាំងអស់គ្នាកាច់ស្លឹកដំឡូងមីដាក់ម្ដងពីព្រោះអីស្លឹកដំឡូងមីក៏វាផ្សែងល្អដែរឥឡូវនេះយើងបានទាំងស្លឹកឈើស្រស់និងស្លឹកឈើក្រៀមខ្ញុំក៏ចាប់ផ្ដើមចងវាធ្វើជាគប់ការធ្វើគប់ហ្នឹងគឺខ្ញុំយកស្លឹកឈើក្រៀមដាក់នៅក្នុងហើយយើងយកស្លឹកឈើស្រស់រុំជុំវិញស្លឹកឈើក្រៀមទេព្រោះអញ្ចឹងគឺវាបានផ្សែងច្រើនអ្នកទាំងអស់គ្នាឥឡូវនេះឃើញថាគប់របស់យើងក៏បានធ្វើរួចរាល់ហើយអញ្ចឹងខ្ញុំក៏ចាប់ដើមទៅយកឃ្មុំតោះទៅតាមដានពីសកម្មភាពការយកឃ្មុំរបស់ខ្ញុំជាមួយគ្នា
chútទឹកđóទឹកតិចទេ ទឹកស្រក់ ខប់រី បាទបន្ទាប់ពីអ្នកទាំងអស់គ្នាបានទេសនាពីសកម្មភាពការយកឃ្មុំរបស់ខ្ញុំរួចហើយឥឡូវនេះឃើញថាការយកឃ្មុំរបស់យើងគឺទទួលបានជោគជ័យហើយឃ្មុំគឺសាច់ល្អអ្នកទាំងអស់គ្នាគឺពេញសម្បុកនឹងទឹកអីគួរសមដែរអ្នកទាំងអស់គ្នាវីដេអូក៏ឈានចូលមកដល់ទីបញ្ចប់ហើយក៏អរគុណទៅកាន់អ្នកទាំងអស់គ្នាដែលខំចំណាយពេលវេលាតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់បើសិនជាមានសកម្មភាពនិងពាក្យសម្ដីដែលមិនសមរម្យនៅត្រង់ចំណុចណាមួយសូមខន្តីអភ័យទោសជូនពរអ្នកទាំងអស់គ្នារកទទួលទានមានបានគ្រប់គ្នាជួបគ្នាវីដេអូក្រោយ